បងប្អូនក៏ស្អាតម្លេះបងប្អូនអើយនេះបងប្អូនវាស្អាតណាស់ចាផ្លូវបងប្អូនស្អាតណាស់ចាបងប្អូននេះផ្លូវទៅវាវែងបងប្អូនណាចាដល់អលងរៀបហើយបងប្អូនចានេះខាងមុខនេះភ្នំភ្នំលងរៀបគេមិនទេបងប្អូនអើយនេះមិញចោះសួរបងប្អូនយើងនៅដុំនេះចានេះមិនផ្ទះអ្នកស្រុកបងប្អូនចាមានគេចាប់ពុយលុយចឹងទៅផ្លូវស្អាតណាស់បងប្អូនចានេះផ្លូវទៅវាលវែងបងប្អូនតែប្រម៉ោយចាបងប្អូនមើលភ្នំខាងមុខភ្នំខាងមុខខ្ពស់មានដំបបកស្អាតបងប្អូនចាបងប្អូនក៏ស្អាតជួយឲ្យ comment ខ្ញុំម្នាក់មួយផងជួយ Subscribe ចា YouTube ខ្ញុំមួយផងបងប្អូនឬក៏ Facebook ខ្ញុំមួយផងបងប្អូនចាស្អាតបងប្អូនណោះអូនេះផ្លូវចុះបងប្អូនចាផ្លូវចុះបងប្អូនស្អាតណាស់បងប្អូននេះភ្នំខាងមុខបងប្អូនណោះចា ហើយឡើងជ្រុលហើយចាមុខគោបាទឡើងជ្រុលណាស្អាតបងប្អូនចាមួយចំការចេះគេបងប្អូនស្អាតណាស់នេះនៅជាប់ជើងភ្នំហ្មងបងប្អូននេះចាស្អាតណាស់បងប្អូនខ្ពស់ណាស់ក្នុងអង្គបងប្អូននោះខ្ពស់ណាស់បងប្អូនអើយចាជាប់បកលើបដោយបងប្អូននោះ ខ្ពស់ជាងបង ចាអូយចុះស្អាតម្លេះគេដល់ភ្នំ1500អូភ្នំ1500បងប្អូននេះចាគេហៅភ្នំ1500អូស្អាតម្លេះវ៉ាវបងប្អូនស្អាតខ្លាំងខ្លាំងបងប្អូនអើយដល់ភ្នំ1500ហើយយេបងប្អូនអើយពីមុនខ្ញុំឮតែគេថតវីដេអូដូចជំទាវទីណាគាត់ថតបង្ហោះគាត់ថានៅភ្នំ1500លើខ្ញុំមកស្គាល់ហើយបងប្អូនចាលើកមួយជីវិតរបស់ខ្ញុំឲ្យបងប្អូនមើលម៉ូតូទេសចរគេនេះជិះម៉ូតូទេសចរគេក្មេងចាដល់ភ្នំ1500ហើយបងប្អូននេះផ្លូវភ្នំ1500បងប្អូនអូស្អាតនេះថតភ្នំបងប្អូនមើលតិចបងប្អូននេះភ្នំ1500បងប្អូននេះស្អាតខ្លាំងបងប្អូននេះចាបងប្អូនអើយនេះស្អាតខ្លាំងហ្មងចាស្អាតណាស់បងប្អូនអើយចាផ្លូវបងប្អូននេះផ្លូវចាអរគុណបងប្អូនដែលទស្សនាវីដេអូរបស់ខ្ញុំចាកុំភ្លេចបងប្អូនជួយ Subscribe ហើយវីដេអូខ្ញុំផង